lại ní cứ việc ban cần nọt ở dương hai hái chấm đồn lôi dương có dương bong với mùi ở rồi chẳng việc ban maximum ban chấm đồnประมาณ này chấm vào việc ban thèm user cứ việc ban chạy hái bảo sân chỉ dương đã thu chỉ đáng tiếc khơi việc đòi dương tam đằng tay việc tôi cũng phát cứ pi user mà ai mùi đấy này បាទសួស្តីអ្នកនរគ្នាថ្ងៃនេះចែកម្លែកតេតូននឹងការទិញ Chat GPT ក្នុងតម្លៃ$1ជាងចឹងដោយសារខ្ញុំបានចែកម្លែកបែបនេះដោយសារបងគាត់សួរថាតេតូនជាមួយនឹង payment កន្លែង address ផ្សេងៗហ្នឹងយើងធ្វើបែបម៉េចអូខេចឹងកុំឲ្យបងពិបាកខ្ញុំនឹងធ្វើវីដេអូដើម្បីចែកម្លែកតែម្ដងហើយបើសិនជាបងប្អូនអត់ទាន់បាន join នៅក្នុងក្រុម free pick នេះទេបងប្អូនអាច join បានរាល់ការបងប្អូនមាន link តាក់ទងជាមួយនឹង free page ឲ្យខ្ញុំ download ខ្ញុំនឹង download ឲ្យបងដោយសារខ្ញុំបានទិញ free page premium ហើយពេលទៅនេះខ្ញុំជួយ download អញ្ចឹងបើសិនជាករណីថាយឺតយ៉ាវអីសូមអធិស្ឋានដែរអូខេអញ្ចឹងកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមចូលតែម្ដងទី1ខ្ញុំប្រាប់ថាឲ្យបដូរ IP ទៅជា island នេះអញ្ចឹងដើម្បីបដូរនេះបានយើងត្រូវតែប្រើ VPN ចឹងដើម្បីប្រើ VPN បានអ្នកគ្នាត្រូវចុចកន្លែង 3 យកទៅកន្លែង setting បន្ទាប់ពីនឹងទៀតអ្នកគ្នាយកទៅកន្លែង extension ហើយយកថាជ្រុំ web store ពេលមកដល់កន្លែងហ្នឹងហើយ VPN គឺមានច្រើនមែនតើសម្រាប់អ្នកគ្នាដោយសារយើង free អញ្ចឹងណាអញ្ចឹងយើងគ្រាន់តែវាយ V អញ្ចឹងមកគឺវាចេញមកហើយអញ្ចឹងខ្ញុំយកថាU-Bahn VPN នេះចុះអញ្ចឹងពេលមកដល់កន្លែងនេះអ្នកគ្នាគ្រាន់តែយកទៅថា add to Chrome ចឹងសម្រាប់ extension ដូចខ្ញុំបញ្ជាក់ទៀតបងប្អូនប្រើមួយណាក៏បានដែរមិនចាំបាច់ថាប្រើ VPN ដែលខ្ញុំពឹងប្រើនេះទេអូខេវាពឹងតែដែរបន្ទាប់ពីដែលយើងបាន add វារួចរាល់ហើយវានឹង load ចេញផ្ទាំងបែបនេះអូខេអញ្ចឹងយើងខ្វាយវាចោលមកយើងកុំខ្វល់តាក់ទងជាមួយនឹងពាណិជ្ជកម្មរបស់វាយើងមើលកន្លែងពាក្យថា extension ខ្ញុំយកមកដាក់កន្លែងនេះចុចលើនឹងមួយហើយខ្ញុំចុចកន្លែង page នេះដើម្បីវា load បែបនេះអូខេបន្ទាប់ពីនឹងទៀតយើងក៏ចុចចូលកន្លែងហ្នឹងមកចុចឲ្យចំកន្លែងសញ្ញា VPN ដែលយើងបាន add to extension ហ្នឹងពេលមកដល់កន្លែងនេះវាសួរថាតាក់ទងជាមួយនឹងការ set up security ផ្សេងៗហ្នឹងយើង set up វាអត់អូខេអញ្ចឹងឥឡូវយើង dislike វាចោលសិនមកពេលមកដល់កន្លែងនេះអ្នកគ្នាគ្រាន់តែចុចចូលកន្លែងនេះហើយយើងវាយទៅថា I run ដែលខ្ញុំបានC ណានេះយើងចុចបែបហ្នឹងខ្ញុំបញ្ជាក់មកទៀតនេះតាក់ទងជាមួយនឹងប្រទេសរបស់យើងគឺយើងជ្រើសយកបែបហ្នឹងហើយទី2យើងចាប់ផ្ដើមចុចលើ link ដែលខ្ញុំបានឲ្យបងប្អូននេះខ្ញុំ copy link វាយកមកដាក់នៅលើជ្រុំនេះខ្ញុំផាសវាមកហើយ enter នេះវានឹង load មកដល់លុយកន្លែងនេះគឺ$1ជាងដែលយើងចង់បានហ្នឹងឯងអញ្ចឹងយើងចាប់ផ្ដើមជួយពីថា get term នេះមកកន្លែងនេះគឺវាបានកំណត់ឲ្យយើងហើយចំនួនលុយយើងគឺយើងបង់វា€1អញ្ចឹងវាបាន maximum បានចំនួនប្រមាណនេះចាំមកវាបាន5 user គឺវាបានបញ្ជាក់ហើយបើសិនជាយើងដាក់ធូរច្រើនទៀតឃើញវាដកឲ្យយើងតាមហ្នឹងតែវាតូចបំផុតគឺ2 user មិនអាចមួយទេនេះគឺយើងចុចដកទៀតអត់បានដែរអញ្ចឹងយើងនេះទៅភាសាយើង$1ទេអញ្ចឹងយើងដាក់វាធំ5អស់អានេះគឺជា menu ដែលយើងចង់ស្រេចង់អីចឹងតែកន្លែងនេះគឺយើងកុំប៉ះពាល់វាអីយើងយកកន្លែង monthly plan ដែលវា offer យើងមកដល់កន្លែងនេះយើងចុចទៅថា continue to building ចឹងកន្លែងនេះដូចខ្ញុំបញ្ជាក់ចឹងគឺវាឲ្យយើងប្រើបានចំនួន5 user អូខេពេលមកដល់កន្លែងនេះវានឹងឲ្យយើងដាក់ email ដើម្បីយើងដាក់ចឹងមកមានថា email មួយនេះយើងត្រូវដាក់ដើម្បីឲ្យយើង verify ជាមួយនឹងemail ដែលយើងបានធ្វើមួយវាហ្នឹងហើយតាក់ទងជាមួយនឹងកាតយើងអាចប្រើជាមួយនឹងកាត credit card យើងក៏បានឬក៏ទៀតយើងប្រើជាមួយនឹង PayPal ក៏បានអូខេតាក់ទងជាមួយនឹង email ខ្ញុំនឹងដាក់ email មួយតែ email នេះតែម្ដងខ្ញុំបំពេញ email ចូលហើយតាក់ទងជាមួយ PayPal ឥឡូវឧទាហរណ៍ថាខ្ញុំដាក់ជាមួយនឹង PayPal ចឹងខ្ញុំដាក់ឈ្មោះបែបនេះខ្ញុំតេស្តទេហើយតាក់ទងជាមួយនឹង address ដែលបងប្អូនសួរខ្ញុំនៅក្នុងក្រុមនេះថាemail ហ្នឹងកន្លែង address ហ្នឹងយើងបាន
មកពីណាអញ្ចឹងងាយស្រួលទេខ្ញុំក៏ copy ឈ្មោះនេះមកអក្សររបស់យើងហ្នឹងខ្ញុំបែបនេះហើយខ្ញុំដាក់ថា Google Map អូខេពេលដល់កន្លែងហ្នឹងខ្ញុំចុចខាងលើគេនេះមកសារ email នេះខ្ញុំអត់ដែរបានប្រើវាហើយតើតើជាមួយនឹង Google Map អញ្ចឹងវាស្រួលបែបហ្នឹងឬមួយទៀតបងប្អូនអាចវាយតែជានេះហើយ generate នេះមក address ខ្ញុំវាយទៅ address បែបនេះក៏បានដែរ address generate មកអានេះគឺវាលឿន generate តើនេះមកចឹងយើងយកខាងណាក៏បានដែរក្នុង email មួយនេះដោយសារអ៊ីនធឺណិតខ្ញុំយ៉ាង slow វានឹងវល់អូខេអ៊ីនធឺណិតខ្ញុំយ៉ាង slow ខ្ញុំចុច verify មកអូខេម្ដេចពេលមកដល់កន្លែងហ្នឹងហើយយើងអាចរើសបានហើយយើងរើជា page address ដែលយើងចង់បានមកcountry អូខេយើងឬក៏ទៀតដែរវាចំមកកុំឲ្យវានេះវាស្រាយបងប្អូនអូខេនេះយើងចុចបែបនេះមកគឺវាមកអូតូហើយអញ្ចឹងយើងចេះតែដាក់មកកន្លែងហ្នឹងគឺវាអត់អីទេវាអត់មានចាប់ឲ្យយើងនេះយើងគាត់ចុច copy វាមកហើយពេលដល់កន្លែងហ្នឹងអ្នកគ្នាគាត់ចុចទៅថាផាសមកអូខេវានឹង load ឲ្យយើងហើយអញ្ចឹងវាមាន load ឲ្យយើងស្ទើរតែម្ដងពេលដល់កន្លែងនេះគឺ zip code នេះគឺយើងបំពេញតាមរបស់យើងមកនេះវាមានកន្លែង generate នេះអូខេបន្ទាប់ពីហ្នឹងហើយអ្នកគ្នាគ្រាន់ចុចវាថាpay នេះមកនេះតែ complete ចុច tick កន្លែងនេះ tick កន្លែងនេះផងហើយជួបវាថា pay to subscribe ដោយសារខ្ញុំអត់ទិញទេតែដោយសារខ្ញុំបានទិញរួចរាល់ហើយឲ្យមិត្តភ័ក្ដិខ្ញុំអញ្ចឹងពេលដល់កន្លែងនេះគឺខ្ញុំបំពេញជាមួយនឹង PayPal អញ្ចឹងខ្ញុំដាក់ password PayPal ខ្ញុំយកវាថា log in មកពេលដល់កន្លែងនេះគឺជាកន្លែងដែលយើងបានបំពេញរួចរាល់អស់ហើយវា accept ឲ្យយើងអូខេហើយយើងខាន់ជួបវាថា agree នេះមកពេលដល់កន្លែងនេះគឺយើងបាន payment success ជាមួយនឹង PayPal នៅក្នុងជាមួយនឹង ChatGPT មួយនេះពេលដល់កន្លែងនេះអ្នកគ្នាខាន់ចុចវាថា continue មកពេលដល់កន្លែងនេះគឺជា email ដែលយើងបានដែល ChatGPT ឲ្យយើងដាក់ចំនួន5ហ្នឹងអញ្ចឹងបើសិនជាយើងមានមិត្តភ័ក្តិ5នាក់ហើយយើងហេលុយគ្នាអញ្ចឹងយើងដាក់ email កខកខដែលពួកគាត់បានចូលលុយមកយើងទិញហ្នឹងឯងមកអញ្ចឹងដោយសារខ្ញុំអត់តាន់បាន add អីទេយើងចុច skip សិនមកចុច skip មកពេលដល់កន្លែងនេះវាឲ្យយើង connect ជាមួយនឹងតាក់ទងជាមួយនឹង Google Drive តែយើងមិន connect ក៏បានដែរយើងយកថា maybe later មកយើងចុច maybe later មកពេលដល់កន្លែងនេះយើងចុចវាថា continue to ChatGPT ពេលដល់កន្លែងនេះគឺជាកន្លែងដែលយើងបានទិញរួចរាល់អស់ហើយមានថា member យើងគឺមានម្នាក់គឺថាយើងនឹងឯងអញ្ចឹងបើសិនជាយើងចង់ add គ្នាយើងចូលដែលយើងមុននឹងយើងចុច skip ណាអញ្ចឹងយើងយកកន្លែងពាក្យថា invite member យើងគាត់ចុចពាក្យ invite member នេះមកវានឹង load មកដល់កន្លែងដែលយើង add email ដែលយើងចង់ add ហ្នឹងហើយអញ្ចឹងបន្តទៅទៀតខ្ញុំចាប់ផ្ដើមចូលកន្លែង building នេះគឺយើងអាចកំណត់តាក់ទងជាមួយនឹងconsole បានឧទាហរណ៍ថាយើងទិញហើយចង់ខែក្រោយយើងអត់ទិញទេកាលណាយើងអត់ផ្ដាច់វាទេវានឹងកាត់លុយយើងអូតូតែម្ដងរាល់ខែអញ្ចឹងដើម្បីផ្ដាច់វាអ្នកគ្នា control គេថា manage plan នេះមកវានឹងចេញបែបនេះពេលដល់កន្លែង email នេះគឺជា email ដែលដំបូងបំផុតដែលខ្ញុំបានបំពេញខាងមុខវីដេអូហ្នឹងយើងបំពេញចូលហើយយើងជួបគេថា console subscribe វានឹងផ្ញើ email pass វាថា verify មានថាកាលណាយើងចុច console ភ្លាមវានឹងផ្ញើ code ឲ្យយើងបញ្ជាក់ថាយើងហ្នឹងគឺចង់ console មួយវាអត់ពេលដែលយើងចុច
អូខេមួយវានឹងចប់ដំណឹងឯងអូខេអញ្ចឹងវីដេអូនៃការទិញតាក់ទងជាមួយនឹង Chat GPT គឺចប់ប៉ុណ្ណឹងហើយសង្ឃឹមថាបងប្អូនចង់ទិញ Chat GPT ក្នុងតម្លៃ1រៀលជាងអាចធ្វើតាមវីដេអូនេះបានអូខេជួបគ្នាក្នុងវីដេអូក្រោយខ្ញុំមានអីប្លែកនឹងចែកម្លែកក្នុង YouTube នេះហើយនៅក្នុង Free Page Telegram នេះដូចគ្នា